សាកលវិទ្យាល័យកម្ពុជាបានផ្តល់សញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកទំនាក់ទំនងអន្តរជាតិនៃมหาวิทยาลัยវិជ្ជាសាស្រ្តសង្គមជួននីយុគ្រប់គ្រងវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum លោក Philip Rosler នាថ្ងៃទី19ខែតុលាឆ្នាំ2015លោកបណ្ឌិតអ <to> ៊ <integrable> ីរតនាអនុប្រធានសាកលវិទ្យាល័យកម្ពុជាទទួលបន្ទុកការស াক্ষাৎ មានប្រសារថា គិណ្ឡោកមកសាកលវិទ្យាល័យកម្ពុជាបានផ្តល់សញ្ញាបត្រផ្នែកបណ្ឌិតកសិកម្មដល់អេសរៈជន្ណឆ្នាំឆ្នាំជាចរានរូបទាំងជាតិនិងអន្តរជាតិដែលបានចូលរួមចំណែកនៅក្នុងការកសាងសង្គមជាតិ។លោកបណ្ឌិតបន្តថាមថាដោយឡែកសម្រាប់លោក Philip Rosler ជាបុគ្គលមួយរូបដែលស័ក្តិសមនិងទទួលបានសញ្ញាបត្របណ្ឌិតកសិកម្មនេះ។ចឹងការផ្តល់នៅសញ្ញាបត្របណ្ឌិតកសិកម្មរបស់សាកលវិទ្យាល័យកម្ពុជាយើងនេះគឺធ្វើឡើងគឺផ្តល់នៅហៅថា ជនជាតិហៅថាការจิตវិទ្យាបាទដល់បកុលឆ្នាំទាំងឡាយណាទាំងជនជាតិខ្មែរយើងផងនិងជនជាតិបតទេសផងដែលគាត់បានចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសេដ្ឋកិច្ចរបស់ពិភពលោកទាំងមូលតែម្ដងហើយក៏ ចូលរួមចំណែកសម្រាប់ចូលរួមចំណែកផងដែរជាមួយនឹងការអបិវត្តក្នុងប្រទេសកម្ពុជាជាងផងដែរក៏ដូចជាអាស៊ានជាងដែរព្រះសាកលោកមានទស្សនៈដែរនឹងទូនាទីទូរសារលោកបណ្ឌិតហ្វីលីបរ៉ូស្លឺមានប្រសាទថាលោកមានមោទនភាពដែលសកលវិទ្យាល័យកម្ពុជាផ្ដល់សញ្ញាបត្របណ្ឌិតកសិកម្មដល់រូបលោកហើយលោកនឹងជំរុញឲ្យយុវជនចំនួនក្រោយខិតខំប្រឹងប្រែងក្នុងការចូលរួមអបិវត្តប្រទេសជាតិក៏ដូចជាពិភពលោកទាំងមូលឲ្យកាន់តែមានភាពរីកចម្រើនឡើង គបបញ្ជាដែលថាបើកឹតចាប់ពីឆ្នាំ2004រហូតមកដល់បច្ចុប្បន្នសាកលវិទ្យាល័យកម្ពុជាបានផ្ដល់សញ្ញាបត្របណ្ឌិតកសិកម្មដល់បុគ្គលឆ្នាំនិងលេបិឈ្មោះចំនួន37អ្នកក្នុងនោះរួមមានសម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រី ឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុនអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហរានិវត្ថុឯកឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងអសរាជនឆ្នាំឆ្នាំនៅកម្ពុជានិងអន្តរជាតិជាច្រើនរូបផ្សេងទៀតក្នុងចំណោមនោះមានអ្នកទទួលបានពានរង្វាន់ Nobel ចំនួន9នាក់ក្នុងឆ្នាំ2009និង2010ដែលពួកគាត់មានស្នាដៃល្អក្នុងការចូលរួមចំណែកដល់ការកសាងសង្គមក្នុងវិស័យមួយជាក់លាក់ឬវិស័យទូទៅ ក្រៅពីសញ្ញាបត្របណ្ឌិតកសិកម្មសាកលវិទ្យាល័យកម្ពុជាក៏បានផ្តល់អាហារូបករណ៍ឥតបង់ថ្លៃ100%ដល់សិស្សពូកែនិងសិស្សក្រីក្រចំនួន3102កន្លែងសម្រាប់ឆ្នាំសិក្សាថ្មីនេះសាកលវិទ្យាល័យបានផ្តល់អាហារូបករណ៍ចំនួន300កន្លែងបន្ថែមទៀតហើយអាហារូបករណ៍ទាំងនោះរួមមានអាហារូបករណ៍សម្ដេចតេជោហ៊ុនសែនហណ្ឌាចាក់ខុកវិស័យ100ឆ្នាំ2015 និងអាហារឧបករសម្តេចដេជោហ៊ុនសែនអ្នកដឹកនាំវ័យក្មេងឆ្នាំ2015នៅសាលាដេជោសែនកិច្ចការរដ្ឋបាលនិងអន្តរជាតិដែលឧបត្ថម្ភដោយលោក Haru Hisa Handa និងលោក Wang Kitman អគ្គនាយកក្រុមហ៊ុន China Fairwin Investment Company Limited